រដ្ឋសភាជឿជនជាទីគោរពបន្តទទួលជ្រាបជាមួយព័ត៌មានអន្តរជាតិជាបន្តដែលពាក់ព័ន្ធទៅនឹងប្រទេសចិននិងสหรัฐอเมริกาដែលចិនបានផ្ដាល់ជាដំโบមានថាអាមេរិកគួរតែឈប់បងករឿងនៅដំបានសម្បត្តិចិនខាងត្បូងទៀតនឹងងាកមកធ្វើអ្វីដែលត្រឹមត្រូវវិញ សាររដ្ឋអាមេរិកគួរតែបញ្ឈប់ការបង្កបញ្ហានិងភាពតានតឹងនៅក្នុងដំបន់សមុតជិនខាងត្បូងហើយងាកមកដោះស្រាយទៅណាទីប្រកបដោយលក្ខណៈស្ថាបនារដើម្បីជួយរួមចំណែកថែរក្សាសន្តិភាពនិងស្ថិរភាពក្នុងដំបន់នេះបតាមសម្ដីអ្នកនាំពាក្យក្រសួងការបរទេសចិនដកស្រងផ្សាយទៅទីភ្នាក់ងារព័ត៌មានជិនសិនហួរនៅព្រឹកថ្ងៃសៅរ៍ទី29ខែសីហាឆ្នាំ2020ការលើកឡើងខាងលើរបស់លោកចាវលីជៀអ្នកនាំពាក្យក្រសួងការបរទេសចិនធ្វើឡើងនៅក្នុងសន្និសិទសារព័ត៌មានខេលីមួយកាលពីថ្ងៃសប្តាហ៍នេះគឺជាការឆ្លើយតបទៅនឹងសំណួរនានាពី វិញការអាងរបស់ក្រសួងការបរទេសជាតិអាមេរិកកាលពីថ្ងៃព្រហស្បតិ៍នេះថាចិនបានបាញ់សាររបស់មីស៊ីលប៉ាលីស្ទិកជាច្រើនគ្រាប់នៅក្នុងដំបន់สมุทรចិនខាងត្បូងសាររដ្ឋអាមេរិកបានចាត់ទុកការធ្វើតែមីស៊ីនេះជាសកម្មភាពគម្រាមកំហែងដល់សន្តិភាពនិងសន្តិសុខក្នុងដំបន់យ៉ាងណាក៏ដោយជាការឆ្លើយតបលោកចៅលីជិនបានបញ្ជាក់ថាសកម្មភាពរបស់ចិននៅក្នុងដែនផារ៉ាសែលនៃដំបន់สมุทรចិនខាងត្បូងគឺជាសកម្មភាពធម្មតាតែប៉ុណ្ណោះដោយគ្មានបំណងឬក៏ដៅទៅលើប្រទេសណាមួយឡើយហើយក៏គ្មានពាក់ព័ន្ធនឹងสมุทรចិនខាង ត្បូងនោះដែរអ្នកនំពីរូបនេះបានបញ្តាមទីថាសរដ្ឋអាមេរិកតែងតែបញ្ជូននិវិជាចំបាំងយុនហោះចំបាំងនិងយុនហោះសិកាមកកាន់ដំ බ នសមុតចិនខាងត្បូងដើម្បីបង្អួតអំណាចបង្កភាពតានតឹងផ្នែកយោធាបំផ្លាញអធិបតេយភាពរបស់ចិននិងផលប្រយោជន៍សន្តិសុខរួមទាំងបកឋានទូតទៅនៃការធ្វើនិវិជាចក្នុងដំ බ នសមុតចិនខាងត្បូង